បាទជម្រាបសួរគឹមលៀងបាទអរគុណច្រើនសម្រាប់ការចំណាយពេលដ៏មានតម្លៃចូលរួមបទសម្ភាសជាមួយនឹងក្រុមពេលរៀលនៅថ្ងៃនេះសូមគឹមលៀងណែនាំពីខ្លួនឯងផងចាជម្រាបសួរបងចាជម្រាបសួរដល់ប្រិយមិត្តទាំងអស់ដែលកំពុងទស្សនានៅក្នុងកម្មវិធីភ្នំពេញរៀលនាងខ្ញុំឈ្មោះសុនគឹមលៀងគឺជា Director Manager នៅក្នុងក្រុមហ៊ុនសុខដុមផនីเจอร์ and Design មកដល់ពេលនេះអ្វីដែលជាការសោកស្ដាយបំផុតសម្រាប់គឹមលៀង ខ្ញុំគិតថាខ្ញុំមិនដែលមានការសោកស្ដាយព្រោះដោយសារតែខ្ញុំចាត់ទុកថាការសោកស្ដាយហ្នឹងទោះបីយើងសោកស្ដាយទៅក៏អត់បានអីមកវិញដែរប៉ុន្តែយើងទុកវាថាវាជាមេរៀនសម្រាប់យើងឬមួយក៏ជា experience សម្រាប់យើងដើម្បីយើងអភិវឌ្ឍខ្លួនហើយយើងកែប្រែចំណុចហ្នឹងដើម្បីឲ្យវាមានការរីកចម្រើនជាងមុនបាទកន្លងមកការអភិវឌ្ឍខ្លួនឯងសម្រាប់គឹមលៀងតើគឹមលៀងអភិវឌ្ឍខ្លួនឯងដោយវិធីណាដែរជាធម្មតាខ្ញុំត្រូវសង្កេតមើលខ្លួនឯងខ្ញុំកម្លែកមើលមកខ្លួនឯងតើខ្លួនឯងខ្វះខាតខ្លាំងចំណុចណាបើមិនខ្ញុំអាចហ្វាញ់អោឃើញថាឥឡូវខ្ញុំខ្វះខាតខ្លាំងចំណុចនេះខ្លាំងចំណុចនេះខ្ញុំត្រូវរកវិធីដោះស្រាយថាដើម្បីឲ្យបំពេញនៅអាចំណុចខ្វះខាតហ្នឹងតើយើងត្រូវធ្វើម៉េចអញ្ចឹងឧទាហរណ៍ថាខ្ញុំខ្វះខាតជំនាញគ្រប់គ្រងអញ្ចឹងខ្ញុំត្រូវគិតថាតើដើម្បីឲ្យយើងមានអាចំណុចខាងផ្នែកគ្រប់គ្រងយើងត្រូវធ្វើម៉េចយើងអាចទៅអានសៀវភៅយើងអាចស្ដាប់ពីវិក្កមដែលគាត់មានបទពិសោធន៍ល្អល្អដូចជាវិក្កមជាច្រើនដែលនៅក្នុងកម្មវិធីភ្នំពេញរៀលហ្នឹងចាឬមួយក៏យើងអាចស៊ើចនៅក្នុងអ៊ីនធឺណិតរមើព្រោះឥឡូវបច្ចេកវិទ្យាទំនើបចាអញ្ចឹងយើងអាចទៅ research មើលនៅក្នុងប្រព័ន្ធអ៊ីនធឺណិតឬមួយក៏យើងអាចរៀនពីអ្នកដែលនៅជុំវិញខ្លួនយើងបានបាទបាទបុគ្គល3រូបដែលជាអតិពលទៅលើជីវិតរបស់គឹមលៀងបុគ្គល3រូបដែលជាអតិពលសម្រាប់ជីវិតរបស់ខ្ញុំទី1គឺកូនរបស់ខ្ញុំខ្ញុំបានតាំងចិត្តតាំងពីដើមថាខ្ញុំត្រូវតែធ្វើជាគំរូសម្រាប់កូនរបស់ខ្ញុំអញ្ចឹងអ្វីៗគ្រប់យ៉ាងគាត់គឺជាកម្លាំងចិត្តរបស់ខ្ញុំហ្មងអញ្ចឹងនៅពេលដែលខ្ញុំសម្លឹងឃើញគាត់គឺទោះបីជាមានឧបសគ្គមានការលំបាកឬមួយក៏អីមកក្រោយគឺខ្ញុំត្រូវតែជំនះឲ្យបានគឺដើម្បីកូនរបស់ខ្ញុំដើម្បីជាគំរូសម្រាប់គាត់បាទហើយបុគ្គលទី2គឺឪពុកម្ដាយរបស់ខ្ញុំឪពុកម្ដាយរបស់ខ្ញុំគាត់និយាយតែគាត់លះបង់ខ្លាំងណាសម្រាប់ខ្ញុំជាមួយនឹងគ្រួសារទាំងមូលគាត់ខំប្រឹងសពគ្រប់បែបយ៉ាងគឺដើម្បីកូនកូនទោះបីគាត់ឈឺគាត់ជាមិនក្រោយក៏គាត់ខំប្រឹងដើម្បីតែកូនហើយគាត់តែងតែលើកទឹកចិត្តហើយនឹងគំត្រការសម្រេចចិត្តរបស់ខ្ញុំរហូតគាត់ជឿជាក់លើខ្ញុំថាការសម្រេចចិត្តរបស់ខ្ញុំនៅពេលដែលខ្ញុំសម្រេចចិត្តធ្វើអីមួយគឺអត់ដែលធ្វើឲ្យគាត់ខំដងទេហើយបុគ្គលទី3គឺគ្រួសាររបស់ខ្ញុំចាគាត់តែងតែឲ្យជាដំបូងមានឬមួយក៏គាត់ផ្ដល់ជាកម្លាំងចិត្តសម្រាប់ខ្ញុំហើយនឹងចំណុចពិសេសរបស់គាត់គឺគាត់អត់ដែររារាំងខ្ញុំនៅក្នុងការធ្វើអីមួយទេឲ្យតែខ្ញុំគិតថាការធ្វើហ្នឹងគឺពិតជាត្រឹមត្រូវហើយខ្ញុំសប្បាយចិត្តនឹងធ្វើគឺគាត់ឲ្យខ្ញុំធ្វើហើយមានបុគ្គលនៅជុំវិញខ្លួនជាច្រើនទៀតហើយបុករួមទាំងជាមួយបងប្រុសរបស់ខ្ញុំដែលគាត់តែងតែវែកផ្លូវតែងតែឲ្យជាដំបូងមានល្អល្អសម្រាប់ខ្ញុំចា៎ដំបូងមានដែលគឹមលៀងទទួលបានល្អបំផុតមកដល់ពេលនេះដំបូងមានដែលល្អបំផុតដែលខ្ញុំនៅដំបូងមានដែលល្អបំផុតសម្រាប់ខ្ញុំគឺ nothing impossible គ្មានអីដែលអាចអត់អាចយើងធ្វើបានទេមានន័យថាម៉េចដែរគឺមានន័យថាឲ្យតែយើងគិតថាយើងអាចទៅរួចយើងជឿជាក់លើខ្លួនឯងថាយើងអាចធ្វើទៅរួចគឺវានឹងអាចធ្វើបានខ្ញុំតែងតែដាស់តឿនខ្លួនឯងរហូតព្រោះពេលដែលខ្ញុំធ្វើការងារអីផ្សេងផ្សេងខ្ញុំតែងតែគិតថាគេអាចធ្វើបានខ្ញុំក៏អាចធ្វើបានដូចគ្នាទោះបីជាការងារហ្នឹងខ្ញុំមិនអាចធ្វើបានល្អដូចគេចឹងហើយណាក៏វាប្រសើរជាងដែលខ្ញុំអត់បានធ្វើសោះដែរចាហើយមួយទៀតគឺបានមិនស័កមិនដឹងគ្រប់បញ្ហាអីទាំងអស់ឬមួយចំណុចមួយទៀតគឺបានមិនស័កមិនដឹងបាទចង់មានថាបើយើងអត់ស័កយើងអត់ដឹងទេអញ្ចឹងនៅក្នុងជីវិតរបស់យើងគឺវាមានគ្រប់បែបគ្រប់រសជាតិទាំងអស់អញ្ចឹងយើងត្រូវតែភ្លក់ឲ្យគ្រប់រសជាតិហើយតើតើយើងស័កបានយើងដឹងថាវាយ៉ាងម៉េចឯងវាយ៉ាងម៉េចតើអ្វីជាមហិច្ឆតាជីវិតរបស់គឹមលៀងបាទសម្រាប់ខ្ញុំមហិច្ឆតាជីវិតរបស់ខ្ញុំគឺអត់មានអីច្រើនទេ
tí mũi cứ nhóm chẳng thôi chứ cũng rủ xe mẹ cô nhóm nhóm chẳng ai cô nhóm mình mến khăn bên nhóm mẹ bàn tay ở khăn chìm nhóm chà hay nhóm chẳng ban mà chị ta bảo nhóm cứ nhóm chẳng chui mình được nhận đến đây chung mình cứ nhóm nhóm chẳng ai nhận đây chung mình cứ nhóm mình sẽ cái đấy chẳng.